round 1 ទី1រវាងបក្លាកោបង្គោលភឿភាសាអ៊ីតបច្ចុប្បន្នកលាកោបង្គោលក្រហមកាន់មេញហងអនុម័តពលស្ដៀតឥឡូវចូលមកតតគោលលើកាក្រោមចេញពីកាន់មេញហងតតត្រឡប់ទៅវិញចេញពីសាអ៊ីតកាចូលសាអ៊ីតតតជើងស្ដាំត្រង់ចំណុចនេះអាធាក់ទល់មួយមួយមេញហងថយសិនហាក់បីដូចជាកាច់កំពស់ប៉ុន្តែយ៉ាងណាដូចជាមានបញ្ហាមេញហងតតត្រឡប់ទៅវិញបណ្ដែរកណ្ដាលដើរចូលទៅពីសាអ៊ីតបើសាអ៊ីតឃើញថាមកមិនព្រួយបារម្ភច្រើនបើទោះជាបាទកថាមេញហុងនេះគឺបកកែឥឡូវធាក់ទល់មួយចឹងទៅពីសាអ៊ីតបើនេះបើមេញហុងច្រឡោច្រឡោអត់បញ្ហាការពូនបើតែដំណាការតាមធម្មតាបាទតួតមេញហុងតួតមួយសិនចូលដៃរបស់សាអ៊ីតបាទជួយរូបមកចាត់ជួយស្ដាប់ចេញពីមេញហុងបាទទៅហើយមេញហុងមេញហុងអូយបកកែនេះមេញហុងបាទដូចជាបាទកជោមិនដឹងទឹកទីមួយទៅតែដើមទឹកបាទដល់អត់បញ្ហាកែបត់ចេញពីមេញហុងកែចេញពីមេញហុងមេញហុងទៅហើយបើមេញហុងដូចជាអត់ចាំទូតែកែជួយ1 2 3 4 5 6 7 8 9 10 អូយកែជួយកែស្ដំកាន់មិនហងល្អមែនតើសូមសម្លេងឲ្យអរម័តពោស្ដៀតកាត់មេងហងនេះយកមើលបរូបភាពមិននេះណែកែស្ដំបត់ទៅបាំងខុំជាប់ណែបាទបុកកប៉ាល់បាក់កែងឆ្វេងបាទចូលពេញបាទវាត្រាកន្លែងនេះកែងបត់មួយហើយអត់បញ្ហាដល់យកកែងបត់មួយទៀតក៏អត់បញ្ហាដូចគ្នាហើយក៏ទាត់ត្រឡប់ទៅវិញបាទមិញហងដល់ចូលកែងបុកទៅទីនេះបាទបាំងខុំបណ្ដែនណេះបាទឆ្វេងចុងក្រោយពេញពេញកណ្ដាលវាត្រាតែម្ដងទួលជ្រឹបបាទលោកអញ្ញារាក៏សម្រេចចិត្តបញ្ចុះបាទរាប់ទៅដល់10គឺមិនអាចបន្តការគូទៀតបានកីឡាករបង្គោលក្រហមកាន់មេញហុងឈ្នះកីឡាករបង្គោលខៀវនិងបង្គោលខៀវបងបង្កប